គីឡូចង់ដឹងឯថាអ្នកលក់ផលិតផលធម្មជាតិណា មុខសាច់មុខស្អាតដូចប៉ុណ្ណាងាប់ហើយនេះ មិនចាំបាច់ដាក់ filter ទេ មកមើលមុខផ្ទាល់មក ចង់ដឹងថាដាក់ filter មិនដាក់ filter បងប្អូនមកផ្ទាល់មកដឹងថាមុខសាច់មុខអ្នកលក់ស្អាតប៉ុណ្ណានេះ ស្នាមនៅតែស្នាមឡើយអញ្ចឹងហើយ មិនបាក់អីមកកុំឲ្យថាចេះអូអ្នកលក់អនឡាញឬក៏អ្នកលក់ផលិតផលទាំងអស់សុទ្ធតែដាក់ filter អញ្ចឹងហើយមកដាក់ filter គឺដាក់ filter ប៉ុន្តែបើចង់ដឹងថាសាច់មុខស្អាតប៉ុណ្ណា មកសាកទាំងអស់គ្នាទៅ អ្នកជាប់អ្នកអាចរុយឬក៏អ្នកដែលមានបញ្ហានិយាយពីថាមុនកើតឡើងអីឬក៏ជាប់កើតឡើងអីមកបើថាមិនជាទេងាប់ហើយ ដូរលុយវិញក៏បានដែរ ហ៊ានស៊ីហ៊ានសងមិនលំមិនលេងលេងណា កុំឲ្យប្រកែថាមើលងាយផលិតផលធម្មជាតិថាចាអូផលិតផលធម្មជាតិប្រើតែបានផល ប្រើទៅអត់មានគុណភាព មកសាកមកបើមិនល្អមិនប្លែកទេ គឺឲ្យលុយវិញទៅវិញហ្មង គឺអត់ស្ដាយទេ ដោយសារអីរងអតិជនគ្រប់ត្រូលគ្មានដែនកំណត់ទេ គ្រប់ត្រូលមួយថ្ងៃពីរថ្ងៃទៅមានតែកើនឡើងកើនឡើង តាំងពីលក់អើយហូលក់ស្តុកពេញពេញឥឡូវរោស្តុកដាក់ឲ្យ។